សំបីតែអាហារហិលប្រៃក្តៅត្រជាក់អត់មានអ៊ូលអាក់កូនក្នុងផ្ទៃទោះចង់ពិសាយ៉ាងណាក្តីគោះអជាស្រ័យការស្រីឃ្លានទុកលំបាកទាំងអស់នេះរហូតដល់9ខែ10ថ្ងៃទើបកូនចេញចាក់ពីផ្ទៃមកម្ដាយនឹងបីបងថ្នមបំពេបោះលៀងសពគ្រប់បែបយ៉ាងសំបីតែបាសមោចសង្អាព្រមទាំងសកោចវាមកកាលណាកោម្ដាយឪពុកតែងចាប់កវេតចាប់បោះចោលទៅទៅដីទៅណាបាទឥឡូវចាំថាតាមចំទាំងអស់គ្នាផ្សេងរូបកូនខុសហើយតាំងពីក្មេងកាយចិត្តវង្វេងដោយវាចាសំដីធ្ងន់ស្រាលចេះតែខឹងតបតមាត់រឹងពោលស្ដីថាកូនខុសច្រើនណាស់និងបៃតាមេត្តាផងណាអត់ទោសដល់កូនកូនផ្សងសច្ចាកើតជាតិណាណាសូមឲ្យបានចូលជ្រកនៅមលុបដល់ត្រជាក់ទៅជុំនៃមេត្តានិងបៃតាបន្តទៅទៀតថ្វាយអង្គម3ដងបន្តទៀតទៅណាបាទហ្នឹងហើយបាទហើយស្រោចស្រពសកុនធីរីទៅបាទលឹបបាទហ្នឹងហើយឯគេវសតិភវន្តទេសេចក្តីសម្រេចនៃកិរិយាចិញ្ចឹមជីវិតជាសពក្តីទាំងអស់នេះសូមឲ្យមានដល់អ្នកជាយន្តតាពោធិយាមោលេសក្យានំនន្តិវត្តណោអេវੰក្បាំងវិជយោហើយជយាសច្ចយមង្គលេអបរាជិតបលង្កេសីសេបតវិបោការេអភិសេកេសម្ពពន្ទានងអាកបតោបមោតតិសនៈកតាំងសម្បាំងកលំសម្ពពាតាំងសហតិតាំងសវិណាសមតាចសយៈព្រះមច្ចារិសពតិកណាងកាយកម្មងវាចាកម្មងបតិកណាងបតិកណាមโนកម្មងបដិទិទេបតិកណាបតិកណានិកត្វាលិលភន្តទេបតិគិនីបាទសូមចម្រើនអស់គ្នាប៉ុណ្ណាបាទ